សុំក្អកមួយសិនបងប្អូនបាទណែចាញ់មើលឡាន Mazda CX-5 ឆ្នាំ2020ជូនបងប្រុសមួយហើយយើងមើលហើយមួយសាយប៉ុន្តែថ្ងៃនេះយើងទៅមើលមួយសាទៀតដើម្បីយកគាត់ចេញហ្មងគាត់ហ្នឹងគឺឡានហ្នឹងតែហ្មងបាទហើយថ្ងៃនេះបាន2នាក់កូនពៅបាទនេះ2នាក់កូនពៅទៀតណាអ្នកកូនពៅពងឈឺកូនផ្ដាសាយផងប៉ាក៏ផ្ដាសាយដែរបាទធ្វើម៉េចទេយើងដើម្បីលុយបងប្អូនបាទដើម្បីលុយដើម្បីជីវភាពអញ្ចឹងត្រូវតែកូនមកអេដើម្បីទៅរកលុយតិចទៀតទៅដល់កន្លែងឡានបងប្អូនបាទអរគុណច្រើន បាទបន្ទាប់មកមកដល់កន្លែងឡានម្ដងបាទតែមើលដំបូងផ្ទះសិនណាថ្មីថ្មីណាទៀងបាទតែអត់លុយទិញទេបាទមានលុយទិញតែមិនតាឡានបានណា បាទឡាននេះគឺអឺ Mazda បាទ2020បាទជាប្រភេទ CX-5 បងប្អូនបាទហើយចំពោះឡានមួយគ្រឿងនេះដែរអឺបើនិយាយទឹកថ្នាំបាទស៊ីមួយជុំទាំងកាងបាទមុខក្រោយអត់បាញ់ទេបាទហើយគ្រឿងក្នុងស្អាតបាទ ថ្មីណាឡាននេះជាប្រភេទ full option បាទវាមាន power door មាន blind spot មាន slide counter បាទហើយនឹងតិចក្រោបបងប្អូនបាទហើយចំពោះឡានមួយគ្រឿងនេះដែរស្វែងរកចិត្តមួយខែបងប្អូនបាទទៅសៀមរាបខាតជើងនៅសៀមរាបបាទម្ចាស់ឡានប្រើប្រើហើយតែក៏អត់ប្រាប់ត្រង់បាទខាតជើងភាសាមកដល់វិញពេញក៏ឃើញឆ្នាំ2020នេះក៏ចាប់អារម្មណ៍ចាប់អារម្មណ៍ហើយណាត់បងមកមើលទៅក៏បានត្រូវហើយក៏និយាយថ្លៃគ្នាត្រូវហើយក៏ធ្វើឯកសារអីរួចបាទក៏បងប្រុសបើកជូនបើកចេញពីកន្លែងមើលហើយត្រូវគ្នាហើយបាទហើយបងប្រុសយកទៅប្រើហើយបាទហើយជូនពរឲ្យបងប្រុសរកស៊ីមានបាន បាទសុខសប្បាយក្នុងការធ្វើដំណើរបាទអរគុណបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានបាទសូមអរគុណ។